Young mạch tiệt hai, áp sơ cun cái nhà, thay sang bản ní, khi nông thay cầm nát, khai mà rạ sơ rầy mùn. Cầm bố đã ra trong riêng sơ rầy, đó là bấy chú mua, nơi khi nông bà lật cầm hong mê, nên nên áp sơ cun cái nhà, cả đồ chìa bà ôn thay, đồ bà bà lật cầm tòa tay mà đón, bàn phơ cả bằng hoa rụp hiếp, rùm chứ mùi nâng mật xâm lai nha rùm ả chịp. Sơ lập bạc nơi khi nông ở vị thay trong riêng, cứ lâu khai mà rạ sơ rầy mùn. Khi nông ở cả thay ngay cầm nát, dàng phía nhập áo, bì xâm nạn nẹ cầm trô, chứ mùi nâng bệ bếch, đó sơ nè, mình thật lập khơi, bì môn mọc nụ lời. ដារ៉ាស្រីដែលជាប្អូនថ្លៃទៅកែហងមាសរូបនេះបានរៀបរាប់ឲ្យដឹងកាន់តែច្បាស់ទំនាក់ទំនងរួមរវាងលោកខេមរៈសិរីមុននិងអ្នកនាងដោយបានរៀបរាប់យ៉ាងដូច្នោះថាអ្វីត្បិតតែយើងជាមិត្តតែគ្មានឱកាសបានជុំគ្នាក្រៅពីម៉ោង នឹងអ្នកគ្រប់គ្រងខ្ញុំគ្រប់ពេលរីករាយថ្ងៃកំណើតមិត្តល្អរបស់ខ្ញុំអសគុណកញ្ញាដែលជាតារាចម្រៀងចាកកូនមួយបានថ្លែងនៅចុងបញ្ចប់នៃសំណេររបស់ខ្លួនពីការជូនពរថាសូមឲ្យអ្នកទទួលបានអ្វីគ្រប់ចាងជាបំណងប្រាថ្នាឆប់អន់ចិត្តទៀតអូខេចាស់ចាស់អស់ហើយចាចឹងសំណេ ជូនពរក៏ដូចជាបង្កប់នៅអត្តន័យបង្ហាញអំពីចាមិត្តភាពដល់ចាស្និទ្ធស្នាលរវាងចានិងអោសគុណកញ្ញារួមជាមួយនឹងលោកខេមរៈសិរីមុនចាអញ្ចឹងក៏មកអន់ចិត្តទៀតចាឥឡូវនេះគឺបង្ហោះហើយនឹងជូនពរទៅដល់លោកខេមរៈហើយចាអញ្ចឹងគ្រប់គ្នានៅពេលដែលបានឃើញបែបនេះហើយគឺរត់តែដឹងថាអ្នកទាំងពីរគឺពិតជាចាមិត្តរួមអាជីពដល់ល្អចាដែលតែងតែចាយកសុខទុក្ខគ្នាទៅវិញទៅមកចា